អូនអើយមកពីនាយអ្នកដល់អាយអស់ប្រមាណក៏ហ៊ានចំណាយព្រោះតែគ្រូឲ្យសុភាមិនជាសុភាបងប្រាថ្នាជួបវិជ្ជាវាកែវក៏មកជីដំរីលេងនឹងបងនាងតាទីស្អីយើដល់អាយអស់ប្រមាណក៏ហ៊ានចំណាយព្រោះតែគ្រូឲ្យជំនាញមិនចេះសុភាបងប្រាថ្នាជួបវិជ្ជាវាកែវដងមកជីតម្រៃលេងនឹងបងនាងតាទីស្អីយើជីតម្រៃលេងនឹងបងណាមីអូនណាជីតម្រៃលេងនឹងបងស្អីអាឡានពេតអីអាសបាយចិត្តសបើមណាហ៎សបាយចិត្តសបើមណាចានលៀងនៅចានហ៎តបែកុយមកធ្វើភ្នែកមកទៀតលៀងតែចានកៅអៅខ្ញុំគក់ហើយឬនៅគក់អីចក្រានបាយបោះសម្អាតហើយនៅជូតហើយផ្ទះសបាយនឹងរៀបចំទុកដាក់ហើយឬនៅហាមកឈោចំទាលតម្លងគេតម្លងឯងទៀតហ៎យើឌឺទៅតែប៉ែនឹងយូរទៅឌឺទៅហេមើលត្រូវរង្វាន់ផងខ្ញុំព្យាយាមម្ដងទៀតខ្ញុំសួរថារៀបចំផ្ទះសបាយរួចហើយនៅហ៎មកឈោច្រៀងឈោអីនេះថាមិនចង់ទេអាសម្ដីអាក្រក់ដាក់ប្តីហ្នឹងថាលៀងហើយបោកហើយដូរស្រោមពូកហើយកម្រាលពូកដូរហើយអស់អូដូរស្រោមពូកឯងដូរកម្រាលពូកទៀតឆានឆ្នាំងលៀបហើយអីវ៉ៃអីវ៉ាន់អាវតូចអាវធំខោតូចស្អីអាវតូចអាវធំខោតូចខោធំស្អីហ៎គឺអាវតំណប់ឯងខ្ញុំអាវតូចអាហ្នឹងអាវខ្សែតូចអាវខ្សែតូចគក់ហើយឥឡូវកុំនិយាយច្រើនអត់មានពេលទំនេរអីមកឈោច្រៀងអាឡូអាឡាយទេខ្ញុំដល់មកទៅ Happy Birthday ពូម៉ាក់ខ្ញុំតើណាទៀតហើយទៅខួបកំណើតមកភ័ក្រឃើញគេតែងខ្លួនឡើងស្អាតទេដូចពេកហើយទៅជាតិគេផាត់មុខឲ្យផងខ្ញុំទៅខួបកំណើតហើយឯងរៀបចំផ្ទះសម្បែងរួចរាល់អស់បញ្ញាផ្លាស់សម្លៀកបំពាក់ទៅបុណ្យសពគេនឹងកើតភូមិឃើញទេអាខ្មោចងាប់ថ្មីរុញឯងទៅស៊ីហើយមើលគាត់អាខួបកំណើតអាពីពពាមានមុខគាត់រហូតខ្ញុំ7ថ្ងៃខ្មោចថ្មីរុញឯងទៅហ្មងដូចមុខឯងស៊ីខ្មោចហ្មងជួនកាលមកខ្ញុំវាមានហុងសុយវាស៊ីជាមួយនឹងអា Happy Birthday អាគេរៀបមង្គលការអីហ្នឹងហើយទៅចឹងអូនមកក៏ប្រពន្ធថាឲ្យមកលោកអីលោកខ្ញុំរាល់ថ្ងៃមិនដឹងថាយកប្តីឬក៏យកជ្រូកទេនេះចកេះណាឥឡូវចកេះណាហ៎ខ្ញុំចកេះណកមីងក៏ថាចកេះនៅកកចេះនិយាយសំមែនហើយចកេះនៅកមែនហ្នឹងមានចកេះចដូនទៅតាមណែឯងមកក៏ភ្លៀងឥឡូវមើលមកក៏ចេះញ៉ាំនេះណាខ្ញុំប្រាប់ឯងបាទកងតាខ្ញុំឯណាម្លេះឯងទៅដឹងអ្នកណាក៏គ្មានគេយកដែរណែកុំម៉ែឪឯងទៅពាក់លុយម៉ែខ្ញុំមិនបាយខ្ញុំកាត់យកឯងមកធ្វើប្តីខ្ញុំហ្នឹងអូចឹងផងងាប់ហើយម្លេះស្មានរុករៀបហែអូចឹងយកខ្ញុំមកបងមលោះចឹងស្អីឯងនឹងផ្ទះល្វែងហ៎ណែខ្ញុំប្រាក់តប៉ែកុយឯងរុករៀបហែខ្ញុំមកបាទទោះបីលេងក្បាលតប៉ែកុយឯងចោលខ្លួនទៅនៅណាបើលេងក្បាលតែគេលេងអស់ហើយខ្ញុំមកដើរបើកឲ្យតែគេមើលក៏ខ្ញុំបានលុយដែរងាប់ហើយយើងសាហាវមិនគ្រាន់បើកឲ្យគេមើលបានលុយដែរអាណាក៏ឃ្លានមើលមែនហ៎ខ្ញុំបើកខារ៉ាអូខេមកបត់500ចាក់ឲ្យគេមើលបើកទូរទស្សន៍អូចឹងធ្វើឯងអីណាគ្រាន់បើងាប់ហើយស្អីឃើញខ្ញុំញ៉ក់ថាខ្ញុំខ្លាចអីស្បាត់ត្រឹមប្រពន្ធមិនមែនយកមកធ្វើម៉ែទេកុំភ្លើអ្នកតស៊ូអ្នកស៊ូរអង្គអាចខារ៉ាបាវរឹងមាំមិនមែនយកមកធ្វើម៉ែទេតែបើហើយទៅអញប្រាប់អញមិនយកទៅម៉ែប្រពន្ធខ្ញុំទេ
ពួកខ្ញុំគោរពដូចម៉ែអញ្ចឹងណាពួកខ្ញុំណាពួកគោរពដូចម៉ែប្រពន្ធគេត្រូវគោរពដូចជាម្ដាយការពារដូចជាប្អូនស្រីលឺឯឯប្តីទុកដោយសัตว์ប្រពែអូខេវាយចូលក្រោមក្រែឲ្យបោះចូលផ្ទះទៅហើយណែប្រយ័ត្នផ្លេចទៅបុនសពគេចុះខ្ញុំក៏កម្មហ៎បាក់សៃកាកៃស្រីកងោកមៀងចេះបដូរចិនផ្លាំងហើយយកថ្មីអាណាកាកៃស្រីរឿងកាកៃគេទេអូនឯងមិនមែនកាកៃទេណាអូនឯងគឺជាកាកេកូកាអូអាតប៉េះកុយនេះយ៉ាត់មែនតើតើប្រពន្ធអត់នៅផ្ទះឈរនិយាយដើមហេតុហ៎ខ្ញុំអត់នៅផ្ទះឯងនិយាយដើមខ្ញុំហ៎ខ្ញុំសុំនិយាយបន្តិចខ្ញុំទ្រាំលែងបានហើយស្អីឯងទ្រាំបានទៅបន្ទប់ទឹកទៅទេមិនមែនទ្រាំលែងបានទៅបន្ទប់ទឹកទេទ្រាំបានគឺដែលខ្ញុំរស់នៅជាមួយឯងហេអ្ហ្មិចគិតមើលទៅតាំងពីម៉ែទុកឪពុកដាក់ខ្ញុំមិនដែលទៅហ៊ានមាត់ប្រាប់ម្ដាយឬក៏បងក្រុមគ្រួសារខាងខ្ញុំទេខ្ញុំសុខតស៊ូដោយពិបាកវេទនាយ៉ាងមិនក្តៅអូនឯងធ្វើបាបចិត្តបងឯណាមិនក្តៅស្អីក៏បងសុខចិត្តពិបាកដែរខ្ញុំផាត់ក្បត់ឯងពីកាលតែខ្ញុំធ្វើបាបចិត្តហ្នឹងមិនផាត់ក្បត់ទេប៉ុន្តែវាហួនផាត់ក្បត់ទៀតស្អីអាណាងាប់មិនអាណាងាប់ទេខ្ញុំហេតុហាមនេះអាណាគេងាប់តែដេកបងប្អូនហើយខ្ញុំដេកនោះក្បែរអាប៉ៅអ៊ីច្រានបាយប្រពន្ធខ្ញុំដេកយ៉ាងអើយជាមួយទូហោតហើយចោលទូខ្ញុំបើកទុកចោលតែឯងមិនមើលទៅខ្ញុំហាមឃាត់ឯងមិនឲ្យមើលឥឡូវចេះចោះបងសុំទូយើងបញ្ចប់គ្នាទៅនឹងចោះចាប់ស្អីគេបងសុំលែងឯងហើយហ៎ឲ្យវាយវ៉ាន់ឯងចាំម៉ានឯងយកចោះខ្ញុំមិនចង់បានហើយខ្ញុំសុំទៅមកខ្លួននេះខ្ញុំទៅមួយម៉ែខ្ញុំវិញហើយមិនព្រមទៅហ្នឹងអត់ស្លៀកអាវទេទៅមកខ្លួនហ្នឹងនេះទៅប៉ុណ្ណឹងចោះអត់ស្លៀកអាវទេឲ្យទៅមកខ្លួនហ្នឹងទៅទាំងអស់ហ្នឹងហ៎ឯងនិយាយលេងយ៉ាងម៉េចអ្នកស្អាតទៅធ្វើម៉េចខ្ញុំមិនស្អាតឯងតប៉ែកុយទាលេងមិនលេងហ្នឹងហេអញទៅលេងទេប៉ែកុយអញវាដល់កហើយឯងឯងកុំទៅចោលឯងតាក់ទីណៃប៉ែកុយបងឯងខឹងអូនសំដីអាក្រក់មែនចាំថាគុណប្តីស្មើគុណឪពុកគុណប្រពន្ធស្មើគុណម្ដាយការគោរពចេះកោតចេះខ្លាចគ្នាទៅវិញទៅមកគឺមានសេចក្តីសុខក្នុងក្រុមគ្រួសារភាពអញញឹមអញែមណាស់ហើយនាំផ្ដល់នូវសេចក្តីសុខជុំបើអូនឯងមកថ្ងៃណាក៏ញ៉ាំងថ្ងៃណាក៏ញ៉ាំងឲ្យបងមានសេចក្តីសុខតាណាចាណាប្រាឯងស្លូតពេកនោះឃើញទេអាណាប្រាឯងស្លូតពេកអូបានបងសុំលីឯងខ្ញុំសុំតោឯងខ្ញុំសុំតោអញ្ចឹងខ្ញុំជាប្រពន្ធខ្ញុំត្រូវគោរពឯងមែនត្រឹមត្រូវអញ្ចឹងខ្ញុំត្រូវធ្វើការងារផ្ទះសបាយវិញមែនត្រឹមត្រូវអញ្ចឹងខ្ញុំមិនដែលឲ្យប្តីណាទៅបោកគក់ខោអាវសពបែបចឹងទេយល់នៅបោកដែរបោកទៅពេលរហូតប្រពន្ធឆ្លងទលេខ្ញុំឃើញគេនៅគ្មានទេគេឆ្លងទលេខ្ញុំឃើញតែចិត្តខាងប្រពន្ធគេកាត់កូនគេគួរឲ្យទេហ្នឹងហើយឆ្លងទលេកាត់កូនហ្នឹងអញ្ចឹងតែពេកទៅអូនសុំតោអញ្ចឹងសូមបងស្រីទាំងអស់គ្នាកុំយកនំរាប់តាមខ្ញុំខុសហើយនិយាយរួមទៅខ្ញុំឃើញគាត់ស្លូតពេកបានខ្ញុំខ្លាចគាត់ធ្វើបានខ្ញុំចេះស្រែកដាក់អញ្ចឹងបងកុំទៅណាចឹងបងប្អូនអត់ជឿថាយើងស្រឡាញ់គ្នាទេគេឲ្យយើងឲ្យបងនឹងថាបងឯងអូចាប់ហើយមែនទេអត់ទេចាប់ហើយចាប់ហើយឥឡូវឲ្យថើបមើលមួយមិនតន់ថើបទេឥឡូវសារភាពសុំតោសិនអូនសុំតោបងណាចង់ចាប់ពីថ្ងៃនេះទៅអូននឹងគោរពបងក្នុងនាមជាស្វាមីហើយអូននឹងបំពេញតួនាទីជាភរិយាដ៏ល្អឈប់ស្រែកសម្លុតបងឈប់និយាយសម្ដីអាក្រក់ដាក់បងឈប់ប្រើបងហួសពីកម្លាំងណាសុំតោណាលោកប្តីត្រូវហើយក្រុមគ្រួសារមួយយើងចេះកោតខ្លាចគ្រប់គ្នាទៅវិញទៅមកគឺមានក្តីសុខសុភមង្គលណាអូនចាបងចាអរគុណណាស់បាទសូមសំលេងជូនលោកពូកុយនិងកញ្ញារំរៃបាទសូមជិះខាងមុខបន្តិចណាលោកពូបាទជំរាបសួរលោកពូចាជំរាបសួរបងស្រីខ្ញុំចាជំរាបសួរខ្ញុំមកបានប្តីស្អាតដោយតប៉ែពិធីកគ្មានប្រើដល់បានប្តីយ៉ាប់ពេកអញ្ចឹងចាស់ពេកចេះប្រើទៅខ្ញុំចឹងដែរបើសិនជាបានមកនាងជាប្រពន្ធវិញខ្ញុំចឹងសាមើល
អរគុណច្រើនជម្រាបសួរបាទវិរៈសិល្បករបាទនេះកុយនិងកញ្ញាព្រំប្រៃ ចា អានេះសួរបន្តិចព្រោះតាក់ទងមួយប្តីប្រពន្ធសាច់រឿងនេះគឺជាការណែនាំបាទសម្រាប់បរិសុទ្ធស្ត្រីដែលមានគ្រួសារយើងជួយគ្នាទៅវិញទៅមកបាទអរគុណចង់សួរចេះលោកពូកុយយកប្រពន្ធធ្វើម៉ែឬយកម៉ែធ្វើប្រពន្ធបាទ បាទអត់ទេធម្មតាប្រពន្ធគេចាត់ទុកជាម្ដាយ បាទ ណា បាទ អាប្តីចាត់ទុកជាឪពុកការគោរពគ្នាទៅវិញទៅមកនេះយើងប្រៀបធៀបទេដូចជាម៉ែអញ្ចឹងហ្នឹងហើយមួយបើអត់ពីម្ដាយទៅមានអីទៀត បាទត្រឹមត្រូវ មានបងបាទបងនឹងជាអ្នកមើលថែគឺយើងកាលណាប្រសូតចេញមកមានណាមានបងមុនគេបើអត់ពីម្ដាយទៅមានបងស្រីបងប្រុសបន្ទាប់គ្នាអញ្ចឹងបាទហ្នឹងហើយជាឪពុកម្ដាយណា បាទអរគុណឥឡូវសូមសួរករណីនេះផ្ទាល់តែម្ដងឧទាហរណ៍ថាលោកពូកុយគឺជាស្វាមីរបស់កញ្ញាព្រំប្រៃ អូដូចមែនតើអញ្ចឹង ឥឡូវសូមសួរថាបើសិនជាមានការលេងលះគ្នាស្ដាយខាងមុខឬស្ដាយខាងក្រោយបាទ អត់ទេស្ដាយទាំងអស់ ស្ដាយគេខាងមុខខាងក្រោយហ្នឹង ស្ដាយទាំងអស់ ចុះបើសួរខាងស្រីវិញចុះបើលែងលះគ្នាជាមួយនឹងលពូកុយប៉ុន្តែសេវាខ្លាំងតើបងស្រីស្ដាយអ្វី ហេស្រាយសេវាវិញទេចាមិនស្រាយអីទេស្រាយសេវាទូរស័ព្ទធ្លាប់និយាយគ្នាស្រួលណាដល់ពេលអញ្ចឹងទៅពិបាកនិយាយគ្នាស្រាយតែប៉ុណ្្នឹងទេតែមិនអីទេបើសិនជាប្រិយប្រពន្ធមានសិលធម៌ទាំង5រស់នៅជាមួយគ្នាចាមានការយោគយល់គ្នាអនុគ្រោះគ្នាគោរពសិទ្ធិគ្នាក្នុងនាមជាស្វាមីភរិយាចានឹងមិនមានផ្លូវចែកផ្លូវគ្នាទេលើកលែងតែតរស់នៅមួយគ្នាធៀបយើងមិនត្រូវគ្នាអាហ្នឹងចាំគិតតាមនឹងទៀត យ៉ាងទៀតបើកាលណាយើងភ្ជាប់ពាក្យហើយក៏យើងមិនត្រូវចែកផ្លូវគ្នាដែរ ចុះបើរស់នៅមួយគ្នាមិនចោះសម្រុំមិនចែកផ្លូវគ្នាចាប់តែបែកកុយឯងនេះ មានតែខ្លាំង ខ្ញុំសុកចិត្តផ្ដាច់ពាក្យអត់ការឲ្យលេងគ្នាទេ ហ្នឹងហើយ ចាំមិនថាភេសជ្ជៈខារបាវជួយឲ្យយើងប្តីប្រពន្ធកុំឲ្យលែងគ្នាច្រើនណាព្រោះប្តីប្រពន្ធច្រើនណាដោយសារសេវាខ្សោយសេវាខ្សោយយើងបែកគ្នា អរគុណដូចជាវិញឆ្ងាយទេបាទអរគុណសម្រាប់ការអញ្ជើញ